បាទសួស្តីជម្រាបសួរបងប្អូនអរគ្នាខ្ញុំមាន iPhone សបកមាស2គ្រឿងបាទអានេះគឺមាស 24K មិនដឹងថាមាសបែបម៉េចទេបាទប៉ុន្តែគាត់ថាអឺពណ៌របស់វាគឺស្អាតអានេះគឺសបក LV ជាមួយនឹងដាំត្បូងសម្រាប់ទូរស័ព្ទ iPhone សបកមាសគឺបើតម្លៃពេញរបស់គេគឺប្រហែល6000ជាងចេញដំបូងដំបូងបាទថ្លៃហើយសម្រាប់អ្នកដែលប្រើ iPhone សបកមាសគឺគ្រាន់តែយើងកាន់ក៏ដឹងថាជាទូរស័ព្ទដែលមានតម្លៃខ្ពស់ហ៎បាទអញ្ចឹងសម្រាប់បងបងដែលចូលចិត្តប្រើបាទគ្រឿងអលង្ការអាចប្រើទូរស័ព្ទមាសនេះជំនួសគ្រឿងអលង្ការបានបាទមកទល់ឥឡូវអានេះតម្លៃ5 500ជាងទេណាបាទអានេះ 24K បាទនេះ 24K Gold Junior បាទប៉ុន្តែសបករៀងសឹកដែរបាទមាសគេតែមាសសឹកបាទអានេះគឺបងបងដែលចូលចិត្តបាទចូលរួមកម្មវិធីកាន់អីគឺស្អាតមែនតើបាទមានភាពថ្លៃថ្នូរខ្លាំងមែនតើបាទហើយអឺម៉ាស៊ីនបែបនេះគឺយើងប្រើប្រចាំថ្ងៃហ្មងគឺបាទមិនស្រួលហ្មងទេព្រោះដោយសារសបកវារៀងធ្ងន់បាទតែបើយើងប្រើកាន់ចូលរួមកម្មវិធីម្ដងម្កាអីអែមបាទគ្រាន់តែលើកមកគឺចាំងហ្មងបាទគឺថ្លៃថ្នូរមែនតើស្អាតហ្មងបាទចាំងហ្មងហើយអានេះ LV លាយត្បូងបាទ585បាទយើងលក់តែគិតតែអត់សបកទៅបាទសបកវាថ្លៃបាទប្រម៉ថ្មីមកថ្លៃដែរបើ 24K នេះគឺបាទសបកវារៀងចំណាស់បន្តិចប៉ុន្តែអឺ ទៅហ៊ានមកហើយ ភាពថ្លៃថ្នូររបស់ដែលមានតម្លៃខ្ពស់បាទគឺនៅតែអែមបាទទូគេបាទអានេះគឺ memory 512 ហ៊ានទៅហ៊ានសល់អានេះសង្ហាគាត់ 500ក្រាស់ដូចគ្នាបាទសិតតែម៉ាស៊ីនខ្ញុំប្រើផ្ទាល់ណា13 Pro Max ទាំងពីរបាទមកអឺសបកមាសបាទជើងមកបងត្រូវការប្រើលេងអីតម្លៃលើអត់ថ្លៃទេណាបាទប្រហែលអត់ធម្មតាទេបាទអាចខ្លះអាចលក់តម្លៃនេះអាចថោកជាងទូរស័ព្ទជាលក់ទឹកមួយចំនួនទៀតបាទលក់ទឹកគេលក់600ជាងបាទ